và số sợi bóng bóng nó nhé ngày nay nhóm này nó vì cả tình đồng đìnhในក្នុង website AliExpress Alibaba Lazada Taobao Tmall ហើយនឹង11.8ចឹងមុននឹងធ្វើការទិញខ្ញុំសូមណែនាំពីចំណុចមួយចំនួនជាពិសេសទាក់ទងនឹងសុវត្ថិភាពនៅពេលដែលយើងប្រើប្រាស់កាតយើងឲ្យប្រកាសថាកាតយើងប្រើប្រាស់ទៅវាមិនបាត់បង់លុយព្រោះយើងអាសាលឺមានគេ hack online ជាដើមឬក៏ជាងការគេបិទកាតយើងអញ្ចឹងខ្ញុំសូមណែនាំនៅចំណុចមួយចំនួននៅក្នុងនេះខ្ញុំសូមធ្វើការណែនាំអំពី Visa Card អញ្ចឹងដើម្បីទិញទំនិញតាម online យើងត្រូវមាន Visa Card ប៉ុន្តែសម្រាប់ Visa Card ខ្ញុំសូមណែនាំគឺឲ្យយើងបានកាតនៅធនាគារ ABA ធនាគារ ABA ក្រោយពីខ្ញុំប្រើមួយរយៈឃើញថាសុវត្ថិភាពវាល្អបើយើងប្រៀបធៀបនឹងធនាគារផ្សេងទៀតធនាគារ Asida ឬក៏ធនាគារផ្សេងទៀតគឺ ABA ល្អជាងតែថា ABA មាន app ដែលទំនើបងាយស្រួលប្រើហើយវា design app ហ្នឹងគឺតម្រូវទៅតាមអ្នកទិញទំនិញ online ចំណុចទី1នៅពេលដែលយើងបើកកាតធនាគារប្រសិនបើបងប្អូនខ្លះគាត់អត់ចង់ចំណាយលុយអញ្ចឹងយើងបើកកាតធនាគារយើងមិនបាច់យកអាកាត Visa Card ដែលគេចេញឲ្យមានណានៅពេលដែលយើងបើកកាលមុនធនាគារ ABA គាត់ចេញតែកាត ATM ឯងអញ្ចឹង ATM គាត់គិតថ្លៃសេវាមួយឆ្នាំ$3ប៉ុន្តែក្រោយមក ATM ហ្នឹងគាត់អាប់ដេតទៅជា Visa មានថាវាជា Visa Card ផងវាជាកាត ATM ផងវាជា Visa Card មានន័យថាម៉េចមានថាយើងអាចយកកាតហ្នឹងទិញទំនិញ online បានហើយមួយទៀតវាជា ATM មានថាយើងអាចយក Visa Card ហ្នឹងទៅញុកក្នុងម៉ាស៊ីនដើម្បីដកលុយហ្នឹងវាជា ATM អញ្ចឹងបើសិនបើយើងបើក account នៅធនាគារ ABA យើងកុំយកអា Visa Card ខាងក្រៅនេះព្រោះ Visa Card នេះគឺក្រុមហ៊ុនគិតសេវាមួយឆ្នាំ$5ប៉ុន្តែយើងសួរថាបើសិនបើយើងអត់យក Visa Card នេះយើងអាចទិញទំនិញ online បានអត់បាទគឺយើងអាចទិញទំនិញ online បានដោយសារ ABA វាមានកម្មវិធីដើម្បីតម្លើងលើទូរស័ព្ទហើយកម្មវិធីដែលតម្លើងលើទូរស័ព្ទហ្នឹងគឺយើងអាចបង្កើតនៅ Visa Card បានច្រើនបាទអញ្ចឹងធនាគារ ABA ផ្ដល់ជម្រើសមួយមានន័យថានៅពេលដែលយើងបើក account នៅធនាគារនឹងហើយយើងតម្លើងកម្មវិធីវានៅក្នុងទូរស័ព្ទហើយនៅក្នុងទូរស័ព្ទយើងអាចបង្កើតបានយើងហៅថាជាកាតសិប្បនិមិត្តយើងបង្កើតបាន10កាតអាហ្នឹងមានន័យពីគ្រាន់តែជាកាតសិប្បនិមិត្តវាមិនមែនកាតដូចកាត ATM ដែលយើងមានខាងក្រៅទេកាតសិប្បនិមិត្តហ្នឹងមានន័យយើងបង្កើតវានៅក្នុងកម្មវិធីហ្នឹងបង្កើតដូច Visa Card យើងមាន username លេខកូដប្រើប្រាស់ហើយនិងលេខកូដសម្ងាត់ដូចគ្នាប៉ុន្តែគ្រាន់តែកាតហ្នឹងមានលក្ខណៈពិសេសមួយគឺយើងអាចដកលុយកើតព្រោះយើងអាចយកកាតហ្នឹងទៅញុកក្នុងម៉ាស៊ីន ATM កើតទេប៉ុន្តែបើសិនបើយើងចង់ដកលុយពីធនាគារគឺយើងអាចដកតាមសភៅបានគ្រាន់តែវាយើងចាំយូរបន្តិចទៅសម្រាប់ Visa Card នេះដូចខ្ញុំថាអភិជាគឺធនាគារ ABA ហ្នឹងគាត់អាចបង្កើតកាតបាន10អញ្ចឹងឧទាហរណ៍នៅពេលដែលយើងយកកាតណាមួយទៅប្រើប្រាស់យកទៅចែកដនអីកាតយើងគេដឹង username ហើយនិង password ឧទាហរណ៍អញ្ចឹងនៅក្នុងធនាគារ ABA វាមានលក្ខណៈពិសេសមួយមានថាយើងអាចចូលទៅក្នុងកម្មវិធីវាហ្នឹងដើម្បីបិទកាតនឹងចោលមានតែ block កាតហ្នឹងអញ្ចឹងទោះបីជាកាតយើងនឹងគេដឹងលេខ password យើងដឹងusername យើងក៏អត់មានបញ្ហាអីទេព្រោះយើងចូលទៅបិទកាតនឹងចោលហើយកាតនឹងមានបញ្ហាយើងអាចបង្កើតកាតថ្មីមួយទៀតដើម្បីទិញទំនិញ online ទៀតអញ្ចឹងមានតែវាផ្ដល់ជម្រើសឲ្យយើងដោយប្រើកាតបាន10កាតអញ្ចឹងគឺវាងាយស្រួលសម្រាប់យើងហើយបើសិនបើបងប្អូនខ្លះឧទាហរណ៍គាត់ចង់បានកាតមកប្រើឧទាហរណ៍គាត់ចង់បាន ATM អាកាតនៅក្រៅប្រើអញ្ចឹងខ្ញុំសំណូមពរជាបើសិនបើគាត់ចង់យកកាតទំនោរពរឲ្យគាត់យក Visa Card កុំយក Master Card ព្រោះ Visa Card វាមានសុពលភាពប្រើប្រាស់យូរជាងហើយទូលំទូលាយជាង Master Card នេះបើសិនបើយើងចង់បានកាតចំណុចមួយទៀតខ្ញុំសូមណែនាំដែរពេលយើងទិញទំនិញ online គឺថាកុំប្រើកាតជាក់ស្ដែងយើងហៅថា real card កាតជាក់ស្ដែងមានតែម៉េចមានតែកាតដែលគេឲ្យយើងកាន់នឹងយើងអាចយកកាតហ្នឹងទៅញុកដកលុយនៅតាមទូ ATM អាហ្នឹងគេហៅថា real card កាតជាក់ស្ដែងប៉ុន្តែនៅពេលដែលយើងទិញទំនិញ online មានតែយើងទៅប្រើកាតសិប្បនិមិត្តមានអាហ្នឹងវាដូចកាតជាងដែរប៉ុន្តែវាមានលេខ account មានលេខកូដសម្ងាត់ប៉ុន្តែវាអត់ត្រូវការ print នឹងក្រៅវាគ្រាន់តែជារូបតំណាងនៅក្នុងទូរស័ព្ទអាហ្នឹងបានយើងហៅថា
ជាកាតនិមិត្តគេហៅថា virtual card វាដោយកាតជាក់ស្ដែងគ្រាន់តែវាអត់ដកលុយកើតតាមទូ ATM ប៉ុន្តែវាអាចទិញទំនិញអនឡាញបានអញ្ចឹងនៅក្នុងវីដេអូបន្ទាប់ខ្ញុំនឹងបង្ហាញវីដេអូដែលរបៀបបង្កើតកាតរបៀបអីហ្នឹងនៅក្នុងកម្មវិធីរបស់ ABA ហើយមួយទៀតខ្ញុំសូមណែនាំដែរគឺថានៅធនាគារ ABA អាចបង្កើតកាតសម្បត្តិនិមិត្តបាន10អានេះខ្ញុំនិយាយចំណុចមុនខ្លះដែរមានតែយើងអាចប្រើបាន10ប៉ុន្តែនៅ ABA វាកំណត់មានថាអតិថិជនម្នាក់បង្កើតបានតែ10ទេអាចបង្កើតលើសនឹងបានទេបើយើងកាតយើង10នឹងប្រើខូចអស់គឺវាឲ្យបង្កើតទៀតទេតើតើយើងបង្កើត account ថ្មីហើយ account ថ្មីវាតម្រូវឲ្យយើងមានអត្តសញ្ញាណប័ណ្ណថ្មីអត្តសញ្ញាណប័ណ្ណដដែលគឺវាឲ្យបើកទេអាហ្នឹងគឺលក្ខខណ្ឌនៅធនាគារ ABA ចំណុចមួយទៀតនៅពេលដែលយើងទិញទំនិញអនឡាញនៅក្នុងនេះខ្ញុំសូមការបែងចែកជា3ចំណុចទី1នៅពេលដែលយើងទិញទំនិញជាលក្ខណៈអន្តរជាតិគេហៅថា international app មានតែយើងប្រើកម្មវិធីទិញជាលក្ខណៈអន្តរជាតិឧទាហរណ៍ដូចជា AliExpress ជាកម្មវិធីទិញជាលក្ខណៈអន្តរជាតិ Alibaba ឬក៏ Lazada សួរថាហេតុអីបានកម្មវិធីនេះគេចាត់ទុកជាលក្ខណៈអន្តរជាតិដោយសារវាប្រើប្រាស់ភាសាអង់គ្លេសមានថាវាជា international ដោយសារវាប្រើប្រាស់ភាសាអង់គ្លេសចុះឧទាហរណ៍ Alibaba ឬក៏ AliExpress អញ្ចឹងអតិថិជននៅណាក៏អាចទិញបានទេឲ្យតែចេះអង់គ្លេសគឺវាអត់មានប្រើប្រាស់ភាសាចិនទេអញ្ចឹងខ្ញុំសំណូមពរថានៅពេលដែលយើងទិញទំនិញទៅលើកម្មវិធីទាំងអស់នេះយើងប្រើកាតមួយទៅវាយើងប្រើ virtual card យើងមួយទៅហើយមួយទៀតនៅពេលដែលយើងទិញទំនិញជាលក្ខណៈ local app មានតែទិញទំនិញជាលក្ខណៈនៅក្នុងស្រុកនៅប្រទេសចិនឧទាហរណ៍តាម Taobao តាម Tmall តាម 1688 ចា1688នេះក៏គេហៅ Alibaba ដែរប៉ុន្តែ Alibaba នៅក្នុងស្រុកចិនសម្រាប់ប្រជាជនចិនអ្នកទិញអញ្ចឹងនៅក្នុងកម្មវិធីនេះវាសុទ្ធតែអក្សរចិនទាំងអស់អត់មានអក្សរអង់គ្លេសទេអញ្ចឹងខ្ញុំសំណូមពរនេះឲ្យយើងប្រើកាតមួយទៅហើយមួយទៀតនៅពេលដែលយើងផ្សាយពាណិជ្ជកម្មឧទាហរណ៍អ្នកខ្លះនៅពេលដែលមានទំនិញលក់ហើយយើងទៅផ្សាយពាណិជ្ជកម្មតាម Facebook ឬក៏ YouTube អានេះខ្ញុំសំណូមពរយើងប្រើកាតមួយទៀតសួរថាហេតុអីបានខ្ញុំសំណូមពរយើងប្រើកាតផ្សេងៗគ្នាឧទាហរណ៍ការផ្សាយពាណិជ្ជកម្មជាការផ្សាយពាណិជ្ជកម្មខ្លះឧទាហរណ៍ Facebook ជាការវារត់អូតូអញ្ញាយហើយកាត់លុយយើងនៅពេលដែលកាត់លុយយើងទៅបិទកាតនឹងចោលអញ្ចឹងបិទកាតចោលយើងទៅបិទដល់អាលើទាំងអស់នេះទៀតបាទយើងមកអេតសារថ្មីខ្ញុំសំណូមពរឲ្យយើងប្រើផ្សេងៗគ្នាកាតមួយសម្រាប់ក្រុមមួយយ៉ាងដែរបាទនេះខ្ញុំសូមណែនាំពីកាតនិមិត្តនោះវាមានលក្ខណៈខុសពីអាកាតយើងដោយសារវាមាន username និងមាន username និង password នៅខាងមុខទាំងអស់ប៉ុន្តែបើកាតយើងដូច Visa Card ដែលអាចដកលុយតាមទូ ATM បានមានថានៅផ្ទៃខាងមុខវានេះវាជា username ដល់លេខកូដសម្ងាត់វានៅខាងក្រោយប៉ុន្តែសម្រាប់អាកាតvirtual card នេះគឺលេខសម្ងាត់វានៅខាងមុខនេះអានេះខ្ញុំបិទអា CVV នេះគឺជាលេខសម្ងាត់វាមាន3ខ្ទង់អញ្ចឹងនៅពេលដែលយើងទិញទំនិញអនឡាញនិយាយទៅដាក់ឈ្មោះនេះឈ្មោះរបស់ម្ចាស់ការទៅដាក់លេខកាតអានេះមាន username ហើយមួយទៀតអានេះ CVV នេះជាលេខកូដសម្ងាត់អញ្ចឹងនេះជា virtual master card សំដៅ virtual visa card អញ្ចឹងអាកាតនិមិត្តនេះគឺ username ហើយនិង password នៅខាងមុខទាំងអស់ប៉ុន្តែកាតយើងជាក់ស្ដែងគឺ username នៅខាងមុខដល់ password នៅខាងក្រោយបាទអរគុណខ្ញុំស្គាល់សូមណែនាំប៉ុណ្ណឹងដើម្បីសុវត្ថិភាពយើងហើយចំណុចមួយទៀតនៅពេលដែលកាតយើង Visa Card យើងបាត់យើងត្រូវចូលទៅក្នុងបិទ account មាន block card របស់យើងព្រោះជៀសវាងនៅគេលួចដកលុយរបស់យើងអញ្ចឹងអា Visa Card ដែលគេឲ្យហ្នឹងគឺយើងហាមបង្ហាញគេតែគេដឹងអាហ្នឹងគឺជាបញ្ហាអាហ្នឹងយើងត្រូវលាក់កន្លែងណាមួយកុំឲ្យគេឃើញជាពិសេសគឺលេខ username មានតែលេខខាងមុខវា10ខ្ទង់ជាងហ្នឹងហើយនៅលេខ CVV ក៏ខ្នងវាហ្នឹងជាលេខកូដសម្ងាត់អញ្ចឹងយើងត្រូវទុកដាក់កុំឲ្យគេឃើញហើយមួយទៀតបើសិនបើបាត់យើងត្រូវចូលទៅបិទកាតហ្នឹងនៅក្នុង app វាហើយចំណុចមួយយើងត្រូវរាយការណ៍ទៅធនាគារអាហ្នឹងជាសំណពររបស់ខ្ញុំ